លោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយពុនសុផាន់សមាជិកសភាបកប្រឆាំងស្នើសហគមន៍អន្តរជាតិពិចារណាមុនសហការជាមួយនឹងស្ថាប័នមិនស្របច្បាប់ក្រសួងការបរទេសអាមេរិកសម្ដែងការព្រួយបារម្ភខ្លាំងចំពោះវិសាសនកម្មច្បាប់បោះឆ្នោតរបស់រដ្ឋសភាខ្មែរជីម៉ាក់ដាក់ញាត់សំអាតនឹងគ្រូពុនផលិតផលស្បែកជើង ចេញទៅទីផ្សារអាមេរិកនៅហ្វីលីពីនរំដោះក្រុងម៉ារាវីនិងកំពុងតែចាប់មេតាយអង្គការរដ្ឋអ៊ីស្លាមថ្មីប្រចាំតំបន់សភាអឺរ៉ុបអនុម័តទណ្ឌកម្មថ្មីប្រឆាំងកូរ៉េខាងជើងបញ្ហាអាកាសធាតុការប្រើប្រាស់ដីនិងការគ្រប់គ្រងព្រៃឈើបានល្អអាចកាត់បន្ថយឧស្ម័នកាបូនិកនៅក្នុងបរិយាកាស ក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិនៅថ្ងៃអង្គារនេះបានថ្លែងថាពួកគេមិនគាំទ្រចេតិយខាតចំពោះការអនុម័តសេចក្តីស្នើច្បាប់ចំនួន4ដោយរដ្ឋសភាឯកបកនិកណបកប្រជាជនកម្ពុជាជាមួយគ្នានេះក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិក៏បានប្រកាសជាអឡារិកថាពួកគេជាសមាជិកសភាក្រុមប្រឹក្សាឃុំសង្កាត់រាជធានីខេត្តក្រុងស្រុកខណ្ឌនៃតេជៈតំណាងស្របច្បាប់របស់ប្រជាពលរដ្ឋខ្មែរញឹមសុផាលរីកា ក្រុមសមាជិកសភាគណៈបកប្រឆាំងលើកឡើងថាការអនុម័តនៃសេចក្តីស្នើច្បាប់ទាំង4ទាក់ទងទៅនឹងការបោះឆ្នោតទាំង4កម្រិតគឺជាការរំលោភលើរដ្ឋធម្មនុញ្ញកម្ពុជាយ៉ាងធ្ងន់ធ្ងរដែលតំណាងរាស្ត្រជាតំណាងរបស់ប្រជាពលរដ្ឋមានសិទ្ធិដូចមានចែងនៅក្នុងមាត្រា56មាត្រា76និងមាត្រា77 លើសពីនេះគឺជាជំហានឆ្ពោះទៅរកការធ្វើឲ្យបាត់បង់នូវភាពស្របច្បាប់នៃស្ថាប័នជាតិសំខាន់ ការចេញសេចក្តីថ្លែងការណ៍នេះប្រព្រឹត្តទៅមួយថ្ងៃក្រោយការអនុម័តសេចក្តីស្នើច្បាប់ចំនួន4ដែលធ្វើឡើងដោយសមាជិកសភាមកពីគណៈបកកណ្ដាលអំណាចចំនួន 67 រូបក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិបានចាត់ទុកការអនុម័តសេចក្តីស្នើច្បាប់ទាំង4នេះថាជាការរំលោភលើឆន្ទៈដែលជាសិទ្ធិអំណាចរបស់ប្រជាពលរដ្ឋខ្មែរក្នុងការធ្វើសេចក្តីសម្រេចជ្រើសរើសតំណាងរបស់ខ្លួនតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកក៏ប៉ុន្តែព្រមៗបន្ទាប់ ពីការអនុម័តសេចក្តីស្នើច្បាប់ទាំង4កាលពីថ្ងៃទី16តុលាលោកសកខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រាប់អ្នកកាសែតថាការស្នើវិសោធនកម្មច្បាប់ទាំង4នេះឡើងគឺមិនសំដៅទៅលើបុគ្គលណាមួយទេហើយក៏មិនសំដៅទៅលើគណៈបកណាមួយដែរគឺជាការបំពេញនូវភាពចន្លោះប្រហោងនៃច្បាប់ទាំងនោះដែលពីមុនមកមិនបានចែង ជាមួយគ្នានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបន្ថែមថាការសម្រេចអនុម័តដែលស្របតាមរដ្ឋធម្មនុញ្ញនិងបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាគឺជាការអនុម័តរបស់សភាទាំងមូលគ្មានជនណានិយាយថាសភាឯកបកបានទេនិងជាដាច់ខាត ទោះយ៉ាងណាក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនក៏បានអំពាវនាវផងដែរដល់ស្ថាប័នជាតិដែលមានសមត្ថកិច្ចក្នុងការអនុម័តច្បាប់និងផ្ដល់សុពលភាពច្បាប់ទាំងនេះពិនិត្យនិងពិចារណាឡើងវិញដើម្បីគោរពនៅឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់អំណាចគោរពរដ្ឋធម្មនុញ្ញជាច្បាប់កំពូលនិងកុំឲ្យប្រវត្តិសាស្ត្រកត់ត្រាទុកនូវព្រឹត្តិការណ៍កំហុសឆ្គងដ៏ធ្ងន់ធ្
ដែលមានការប្រកាសឲ្យបានដិតដល់មុនធ្វើកិច្ចសហប្រតិបត្តិការជាមួយស្ថាប័នដែលមិនស្របច្បាប់យ៉ាងនេះ ចំណែកក្រសួងការបរទេសអាមេរិកវិញតាមរយៈអ្នកនាំពាក្យនៅថ្ងៃទី16តុលាម្សិលមិញបានចេញមុខសម្ដែងនៅការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការធ្វើវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតការព្រួយបារម្ភនេះបានកាត់ឡើងភ្លាមៗបន្ទាប់ពីរដ្ឋសភាខ្មែរដែលមានតែតំណាងរាជគណៈបកកាន់អំណាចបាននាំគ្នាលើកដៃអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតកាលពីព្រឹកម្សិលមិញយើងស្ដាប់បានសុគន្ធា គឺនៅក្នុងសេចក្តីថ្លែងការណ៍ក្រោយមួយរបស់ខ្លួនលោកស្រីហេធើណៅអឺតអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានលើកឡើងដូចនេះថាក្រសួងការបរទេសអាមេរិកមានការព្រួយបារម្ភខ្លាំងមែនទែនចំពោះការអនុម័តលើវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតរបស់រដ្ឋសភាខ្មែររដ្ឋសភាខ្មែរបានអនុម័តវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតចំនួន4គឺវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងដំណាងរាជវិសោធនកម្មច្បាប់ស្ដីពីការបោ
ដែលបានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនៅក្នុងឆ្នាំ2013និងនៅក្នុងឆ្នាំ2017នេះ
ក្នុងពេលថ្មីៗនេះជាមួយគ្នានេះដែរលោកស្រីអ្នកនាំពាក្យក៏បានអំពាវនាវជាថ្មីម្ដងទៀតឲ្យមានការដោះលែងលោកកឹមសុខាប្រធានគណបក្សសង្គ្រោះជាតិក៏ប៉ុន្តែលោកសុខសាន្តបានគូបញ្ជាក់ថាការអំពាវនាវឲ្យដោះលែងលោកកឹមសុខានេះគឺជាការចង់យកវប្បធម៌នីតិរដ្ឋនៅក្នុងប្រទេសកម្ពុជានិយាយដល់នីតិរដ្ឋនេះលោកអេងឆៃអ៊ីងដែលជាអនុប្រធានគណបក្សសង្គ្រោះជាតិពីក្រៅប្រទេសឯណោះវិញបានលើកឡើងថាកម្ពុជាបច្ចុប្បន្
ជាការថាជាម៉ាក់និងដាក់ញត្តិរដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីស្នើស្វែងរកការផ្តល់អនុគ្រោះពន្ធផលិតផលស្បែកជើងពីកម្ពុជាទៅកាន់ទីផ្សារអាមេរិកជាការកត់សម្គាល់ការប្រកាសដាក់ញត្តិរបស់សមាគមរោងចក្រកាត់ដេរកម្ពុជាធ្វើឡើងបន្ទាប់ពីប្រាក់ឈ្នួលអបអរមាកម្មករនិយោជិតផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងសម្រាប់ឆ្នាំ2015ខាងមុខនឹងការដល់ 170 ដុល្លារសពិសីជូនព័ត៌មាន លោកកាំងម៉ូនីកាអគ្គលេខាធិការរងសមាគមរោងចក្រកាត់ដេរកម្ពុជាជីម៉ាបានឲ្យដឹងថាការដាក់ញត្តិនេះធ្វើឡើងដោយមានការគាំទ្រពីក្រសួងពាណិជ្ជកម្មនិងផ្អែកលើការទទួលបានជោគជ័យក្នុងការសម្រេចបាននូវការអនុម័តពីសភានៃច្បាប់ពង្រីកបន្ថែមនៃប្រព័ន្ធអនុគ្រោះពន្ធឆ្នាំ2015ការដាក់ញត្តិនេះក៏ធ្វើឡើងក្រោយការប្រកាសរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកដែលថានៅពីនិតមើលកម្មវិធីប្រព័ន្ធអនុគ្រោះពន្ធរបស់ខ្លួនសម្រា
ជាមួយនឹងការជួយសម្រួលការរៀបចំកតិយុត្តពាក់ព័ន្ធនេះដើម្បីឆ្លើយតបនឹងសំណើរបស់ខ្លួនហើយប្រសិនបើទទួលបានជោគជ័យមួយនោះជីម៉ាក់ចាត់ទុកថាវានឹងអាចជួយជំរុញសេដ្ឋកិច្ចកម្ពុជាក្នុងការបង្កើនការនាំចេញផលិតផលរបស់ខ្លួនការតេទាញវិនិយោគថ្មីៗនិងបង្កើតការងារសម្រាប់ប្រជាពលរដ្ឋកម្ពុជាកាន់តែច្រើនបន្ថែមទៀតតាមរយៈការដាក់ញត្តិទៅកាន់រដ្ឋាភិបាលអាមេរិកនៅថ្ងៃទី17តុលានេះសមាគមរោងចក្រកាត់ដេរកម្
ការធានាលក្ខខណ្ឌការងារស្របតាមស្តង់ដារអន្តរជាតិមានសារៈសំខាន់ណាស់ក្នុងការរក្សាកូតានាំចេញផលិតផលពីកម្ពុជាទៅកាន់ទីផ្សារអាមេរិកគោលជំរាបជូនថាអាមេរិកនឹងអឺរ៉ុបគឺជាទីផ្សារនាំចេញធំជាងគេរបស់កម្ពុជាក្នុងវិស័យវិជ្ជាណភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងស្បែកជើងរបាយការណ៍ឆ្នាំ2016កន្លងទៅបង្ហាញថាកម្ពុជាបាននាំផលិតផលវិជ្ជាណភ័ណ្ឌសម្លៀកបំពាក់និងស្បែកជើងទៅកាន់ទីផ្សារអន្តរជាតិប្រមាណ
ចាប់ពីថ្ងៃទី12ខែតុលាមកបានបើកយុទ្ធនាការមួយលានហត្ថលេខាដើម្បីស្ដារឡើងវិញនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយុទ្ធនាការដែលបង្ហោះនៅលើគេហទំព័របរទេស change.org បានធ្វើឡើងខណៈដែលខួបលើកទី21នៃកិច្ចព្រមព្រៀងសន្តិភាពទី23តុលានឹងឈានចូលមកដល់នៅដើមសប្ដាហ៍ក្រោយយុទ្ធនាការនេះដែរក៏បានទទួលឲ្យមានការគាំទ្រនៅគោលបំណងបីចំណុចនៅក្នុងនោះ
ស្នើឲ្យអង្គការសហប្រជាជាតិនិងប្រទេសហត្ថលេខីទាំង18ប្រទេស ចាប់អារម្មណ៍ពីការដើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជំរុញឲ្យគណៈបកធំធំទាំងពីរដែលមានអសនៈនៅក្នុងរដ្ឋសភាងាកទៅរកតុកចរចាតាមស្មារតីរដ្ឋធម្មនុញ្ញនិងជំរុញឲ្យមានការបោះឆ្នោតដៃសេរីយុត្តិធម៌និងមានដំណោះស្រាយមិនមានការគំរាមកំហែងទៅលើគណៈបកនយោបាយនិងស្ថាប័នគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនេះពេលខាងមុខសូមបញ្ជាក់ថាមកទល់នឹងពេលនេះអ្នកចាប់អារម្មណ៍និងផ្ដល់ហត្ថលេខាគាំទ្រជិត1
ក្រសួងការបរទេសបានប្រកាសថានឹងរៀបចំការិយាល័យមេធាវីនៅតាមខេត្តក្រុងទូទាំងប្រទេសដើម្បីផ្តល់សេវាផ្លូវច្បាប់និងជួយការពារដល់ជនក្រីក្រដែលមិនមានលទ្ធភាពស្វែងរកមេធាវីនៅក្នុងការតតាំងរឿងក្តីនៅក្នុងតុលាការនេះបើតាមការលើកឡើងរបស់ប្រធានគណៈមេធាវីកម្ពុជានៅក្នុងមហាសន្និបាតប្រចាំឆ្នាំលើកទី22របស់គណៈមេធាវីកម្ពុជាសូមស្ដាប់សរសពីសេ លោកស៊ុនវិសាលប្រធានគណៈមេធាវីកម្ពុជាអះអាងថាយន្តការថ្មីរបស់គណៈមេធាវីក្នុងការបង្កើតការិយាល័យមេធាវីទូទាំងប្រទេសនេះនឹងផ្តល់អនុវត្តពីពេលនេះតទៅលោកថាកិត្តិកម្មពេលនេះមានមេធាវីចំនួន200នាក់ហើយដែលបានចុះបញ្ជីក្នុងការជួយការពារក្តីជនក្រីក្រទូទាំងប្រទេសប្រធានគណៈមេធាវីរូបនេះបន្តថាកន្លងមកការជួយការពារជនក្រីក្រគឺបានធ្វើខុសរួចមកហើយក៏ប៉ុន្តែមិនមានសកម្មភាពនៅគ្រប់ខេត្តទូទាំងប្រទេសកម្ពុជានោះ ក្រៅពីនេះគណៈមេធាវីកម្ពុជាក៏បានធ្វើផែនការផ្តល់មេធាវីនៅតាមបណ្ដាខេត្តដាច់ស្រយាលដែលមិនមានមេធាវីចុះទៅដល់នៅបង្កើតឲ្យមានមេធាវីនៅគ្រប់បណ្ដាខេត្តក្រុងទាំងអស់នៅក្នុងប្រទេសដែលយ៉ាងហោចណាស់ក៏មានមេធាវីប្រាំនាក់ក្នុងខេត្តនីមួយៗផងដែរថ្លែងនៅក្នុងមហាសន្និបាតលើកទី22របស់គណៈមេធាវីកម្ពុជាលោកស៊ុនវិសាលរៀបរាប់ថាការការពារក្តីជនក្រីក្រនិងផ្តល់ទៅលើពាក្យបណ្ដឹងឬសំណុំរឿងព្រមទាន់ដែលមេ
ដែលមានករណីមួយចំនួនប្រជាពលរដ្ឋជួបរឿងអយុត្តិធម៌ឬការលំបាកហើយគ្មានលទ្ធភាពក្នុងការតតាំងក្តីបើតាមរបាយការណ៍របស់គណៈមេធាវីកម្ពុជាក៏ត្រឹមថ្ងៃទី1ខែតុលាឆ្នាំ2017នេះមានសំណុំរឿងជនក្រីក្រប្រមាណជាង2000ករណីហើយដែលត្រូវបានគណៈមេធាវីកម្ពុជាដោះស្រាយនិងការពារក្តីតាមយន្តការការពារជនក្រីក្រហើយដើម្បីទ្រទ្រង់សកម្មភាពនេះរដ្ឋាភិបាលកម្ពុជាបានសម្រេចផ្តល់ទឹកប្រាក់បន្ថែមរហូតដល់9ដុល្លារនិងឆ្នាំ2
ដែលបានបញ្ជាក់ថាលោកស៊ុនសេរីរដ្ឋាអតីតប្រធានគណៈបកអំណាចខ្មែរដែលប្រមាថធ្ងន់ធ្ងរដល់កងទ័ពនេះបើតាមការបញ្ជាក់ របស់អគ្គលេខាធិការរងនឹងជាអ្នកនាំពាក្យសាលាឧទ្ធរសូមរំលឹកថាចៅក្រមជំនុំជម្រះសាលាដមូរាជធានីភ្នំពេញកាលពីថ្ងៃទី23ខែសីហាកន្លងទៅបានប្រកាសសាលក្រមផ្តន្ទាទោសលោកស៊ុនសេរីរដ្ឋាភិបាលកម្ពុជា រដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី10ខែតុលាថ្មីនេះបានចេញអនុក្រឹត្យស្តីពីការគ្រប់គ្រងថង់ផ្លាស្ទិកនៅក្នុងគោលបំណងបង្កើនប្រសិទ្ធភាពលើការកាត់បន្ថយការនាំចូលការផលិតនិងការប្រើប្រាស់ថង់ផ្លាស្ទិកសម្រាប់កាត់បន្ថយផលប៉ះពាល់សុខភាពនិងបរិស្ថានតាមការសិក្សាកម្ពុជាត្រូវចំណាយលុយជាង 50,000 ដុល្លារនៅក្នុងមួយឆ្នាំទៅលើការសម្អាតថង់ផ្លាស្ទិកនៅក្នុងខេត្តក្រុងធំចំនួន3ប៉ុណ្ណោះអឹងបន្ថនអារីកា អនុក្រឹត្យនៃចេញដោយក្រសួងបរិស្ថាននៅពេលនេះមានគោលដៅសំខាន់ៗដូចជាកំណត់តួនាទីនិងការទទួលខុសត្រូវរបស់ស្ថាប័នជំនាញលើការនាំចូលការផលិតការចែកចាយការប្រើប្រាស់និងការកែច្នៃថង់ផ្លាស្ទិកជាមួយគ្នានោះអនុក្រឹត្យដដែលក៏បានកំណត់អំពីការគិតកម្រៃបន្ថែមទៅលើការប្រើប្រាស់ថង់ផ្លាស្ទិករបស់អតិថិជននិងអប់រំឲ្យប្រជាពលរដ្ឋកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកព្រមទាំងលើកទឹកចិត្តដល់វិស័យឯកជនឲ្យកែច្នៃសំណ
ក្រសួងបរិស្ថានលោកហេងណារ៉េតមានប្រសាសន៍ថាអនុក្រឹត្យនេះគឺមានបំណងលើកទឹកចិត្តឲ្យប្រជាជនប្រើប្រាស់ស្លឹករុក្ខជាតិដូចជាស្លឹកឈូកនិងស្លឹកចេកមកវេចខ្ចប់ចំណីអាហារឬទំនិញជំនួសឲ្យការប្រើប្រាស់ថង់ប្លាស្ទិក លោកថាបើពលរដ្ឋកាត់បន្ថយប្រើប្រាស់ថង់ប្លាស្ទិកបាននោះវាមិនត្រឹមតែកាត់បន្ថយប៉ុលប៉ះពាល់បរិស្ថានប៉ុណ្ណោះទេប៉ុន្តែវាជួយលើកស្ទួយដល់សេដ្ឋកិច្ចកសិករផងដែរបើតាមអគ្គនាយកបរិស្ថានរូបនេះការប្រើប្រាស់ថង់ប្លាស្ទិកមិនបានថយចុះនោះទេដោយសារវាមានភាពងាយស្រួលនិងចាំបាច់លើការវេចខ្ចប់ទំនិញមួយចំនួន
ตามการศึกษาระบบองค์การมูลนิธิอัครบังหันท่าในฉน้ำปีปอนด์ประมุ่ยกะสำนักหนึ่งสำรามได้ประมวลบ้านจีเรียงรอยฉน้ำลดตามเพลาขนมตีกรองทมทมคือเมียนใบโดยต้อนนกขัดซิมเรียบใบโดยเจ็ดสับต้อนนกขนมไข่ประแสนุหนึ่งมวยเมินประมาณปีปอนด์ประมาณใบโดยต้อนนกตีกรองขนมปิ้ง การศึกษาในก่อยดังท่ากัมพูชีเตาจำนายลุยประจำชั้นน้ำเชียงปลาเมินดอลล่าตัวเลือกซ้อมเพลสสมอาทองพลาสติกนกขนงลูกบุญป้อนปลาโรยดอลล่านกขนงไข่ประแสนุมวยเมินปลาปอนดอลล่านกไข่ซิมเรียบหนึ่งใบเมินมวยปอนดอลล่านกตีกรองพนมปิงจำนายไอการศึกษาตัวเลือกปลอดเชียงปีโดยเนี้ยบานบางหางท้าพวกเกตเตาบัดบองจำโนจิมชุ่มมวยร้อยใบดอลล่านกขนงมวยไทยโดยซาติกาสเตียลู่ได้เจมูลฮัตมกปิดท้องพลาสติก เมตราไซส์สัปปรมใบในอนุกรัสไดฟิกาครบครองสำรามหนึ่งสำนอเริงโนตีประจุมจนใจท่าบกกลได้ทเวกาตุกดะวิกจอบหรือโปรโมสำรามหนึ่งดักจินจุนสำรามเลยล้อมจมวยสำนอเริงอุตสาหกรรมสำนอวุจิสะหรือสำนอกรุธนะหนึ่งเต้าตุกตัวกาปินในจีอันตรากาปรามแซนเรียลสำหรับอาชีพกรรมสับปะกรรมมันตีเป็ดหนึ่งสัมพงหายก่อนหนึ่งเต้าปินในจีพระดอลปรมใบแซนเรียลสำหรับโรงจะสะเกลียกรมหุ่น หนึ่งปีในมูลเรียนเรียลตัวดอลกรมหุ้นสีวาโปรโมลหนึ่งดักจินจุนสำรามสำนอเริงโนตีประจุมจนจุนเช็ดเช่นหกสัปปรมูลเนี่ยรูมีนใส่ดับมวยเนี่ยตะบันกำลังนกอบานิโยกทานเซบองเกตหนึ่งอนุวันอิติวิธีเนี่ยแกนิโยกทานอันตาประแวกขอดคลูนในเทียติดดับปรมปีตุลานี้ปีบัดจุมเรตีประตามอินเทอร์เน็ตลูกโอไคเซลาประเทศนิโยกทานเซบองเกตหนึ่งอนุวันอิติวิธีบานไอดังทาประตบัดการนี้ทเวลางในปีโกดาลรูมีนปรมปีติตังหายบังกระบานเรทนิพนุปิงหนึ่งขาดกันดาลดอยดอกห
មួយកន្លែងនៅរងវងមូលចំចៅស្ថិតនៅក្នុងសង្កាត់ចំចៅខណ្ឌពោធិ៍សាត់ជ័យនិងមួយកន្លែងទៀតនៅចំណុចប្រសពផ្លូវ 60ម៉ែត្រនិងផ្លូវ 270 ជាប់ព្រំប្រទល់ខណ្ឌចង្កាមុននិងខណ្ឌមានជ័យនេះបើតាមការបញ្ជាក់របស់លោកឃុំសេងអភិបាលរាជធានីភ្នំពេញនៅក្នុងពិធីប្រគល់និងទទួលស្ពាននិងផ្លូវលីយ៉ុងផាត់ពីក្រុមហ៊ុន ក្រសួងបរិស្ថានប្រកាសមិនអនុញ្ញាតឲ្យផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងផ្ដាល់រង្វាន់គ្រប់រូបភាពនេះបើតាមលិខិតរបស់រដ្ឋមន្ត្រីក្រសួងបរិស្ថាននៅក្នុងលិខិតនោះក៏ហាមមិនឲ្យមានការផ្សព្វផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងដោយប្រើសកម្មភាពឬរូបភាពដែលមានលក្ខណៈអូសទាញប្រជាពលរដ្ឋឲ្យឆ្លុះវង្វេងសាបគ្រឿងស្រវឹងនិងត្រូវដាក់សារព្រមានពិសារគ្រឿងស្រវឹងកុំបើកបរមិនអនុញ្ញាតឲ្យយកស្ត្រីឬ
ក្រសួងព័ត៌មានអំពីម៉ាកផលិតផលនិងសេវាផ្គត់ផ្គង់ផលិតផលតែប៉ុណ្ណោះក្រសួងព័ត៌មានក៏ទុករយៈពេលរហូតដល់ថ្ងៃទី1ខែមករាឆ្នាំ2018ដើម្បីឲ្យក្រុមហ៊ុនទាំងអស់ធ្វើការផលិតឬកែសម្រួលស្ពតផ្សាយពាណិជ្ជកម្មរបស់ខ្លួនឡើងវិញដោយផុតរយៈពេលខាងលើបើសិនជាក្រុមហ៊ុនណាបំពេញសេចក្តីជូនដំណឹងក្រសួងនឹងព្យួរសិទ្ធិប្រព័ន្ធផ្សព្វផ្សាយទាំងអស់មិនអនុញ្ញាតឲ្យផ្សព្វផ្សាយគ្រឿងផ
ជាតិវិញម្ដងនៅថ្ងៃច័ន្ទម្សិលមិញនេះសហភាពអឺរ៉ុបបានអនុម័តទណ្ឌកម្មថ្មីប្រឆាំងនឹងកូរ៉េខាងជើងដើម្បីឆ្លើយតបទៅនឹងទង្វើបាញ់សារល្បងក្របបែកនុយក្លេអ៊ែរកាលពីដើមខែកញ្ញាទណ្ឌកម្មនេះដាក់ ប្រឆាំងសម្ដៅជាពិសេសទៅលើយោធាកូរ៉េខាងជើងដោយបង្កទ្របធនរបស់ពួកគេដែលមាននៅអឺរ៉ុបអ៊ីងសុកមិញជួនព័ត៌មានពិស្ដាសហភាពអឺរ៉ុបបានសម្រេចអនុម័តទណ្ឌកម្មថ្មីប្រឆាំងនឹងកូរ៉េខាងជើងដាច់ដោយឡែកពីទណ្ឌកម្មរបស់អង្គការសហប្រជាជាតិដើម្បីពង្រឹងសម្ពាធបន្ថែមលើរបបព្យុងយ៉ាងឲ្យចេះគោរពកាតព្វកិច្ចរំលាយកម្មវិធីនុយក្លេអ៊ែរនិងជ្រើសរើសការចរចា តាមរយៈទណ្ឌកម្មថ្មីនេះស្ថាប័នកងទ័ពប្រជាមានិតនិងកងក្រសួងពាក់ព័ន្ធត្រូវជាប់ចូលក្នុងបញ្ជីខ្មៅអឺរ៉ុបពលគឺនៅមានការបង្កទ្រព្យសម្បត្តិដែលពួកគេមាននៅសហភាពអឺរ៉ុបស្ថាប័នបួនផ្សេងទៀតនិងក្រុមហ៊ុនកូរ៉េខាងជើងជាប់សង្ស័យមានទំនាក់ទំនងសកម្មភាពនុយក្លេអ៊ែរព្រមទាំងជនកូរ៉េខាងជើងចំនួន3នាក់ក្នុងនោះ2នាក់គឺជាជនទទួលខុសត្រូវជាន់ខ្ពស់ការិយាល័យស្បៀងនិងគ្រាប់រំសៀវនៃក្រសួ
ចំនួន64នាក់និងអត្តសញ្ញាណកូរ៉េខាងជើងចំនួន 61 ចំក្រៅអំពីការបង្កកទ្រព្យសម្បត្តិអ៊ីស្រាអែលជន់កូរ៉េខាងជើងនៅក្នុងបញ្ជីខ្មៅទាំងអស់នឹងត្រូវជាប់បំរាមមិនអោយចូលជាន់ទឹកដីអឺរ៉ុបទេសហភាពអឺរ៉ុបក៏បានចេញក្រឹត្យហាមឃាត់ទាំងស្រុងដែរនៅថ្ងៃច័ន្ទម្សិលមិញនេះមិនអោយក្រុមហ៊ុនអឺរ៉ុបនាំប្រេងឬក៏ធ្វើវិនិយោគជាមួយនឹងកូរ៉េខាងជើងទេ
ការផ្ទេរប្រាក់ទៅពីអឺរ៉ុបទៅកូរ៉េខាងជើងត្រូវបញ្ចុះមកត្រឹមប្រាំពាន់អឺរ៉ូទល់នឹង10,000ប្រាំពាន់ពីពេលមុនអឺរ៉ុបក៏នឹងមិនបន្តសិទ្ធិធ្វើការងារឲ្យដល់ពលករកូរ៉េខាងជើងដែលជាពិសេសពលករនៅរោងចក្រនាវាប៉ូឡូញ សេចក្តីសម្រេចដ៏សំខាន់មួយទៀតក្នុងក្របខ័ណ្ឌតនកម្មនេះគឺសហភាពអឺរ៉ុបនឹងធ្វើជាប្រមុខសម្រាប់សម្រួលដំណើរការអនុវត្តតនកម្មរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសម្ដៅបន្ទាប់ហិរញ្ញវត្ថុកូរ៉េខាងជើងជាមួយនឹងប្រទេសចំនួន23ដូចជាថៃកម្ពុជានិងវៀតណាមព្រមទាំងអង់ហ្គោឡាហ្វីជីឬក៏កុងហ្គោជាដើមឡាក់ចាប់ពីចុងសប្តាហ៍នេះតទៅ នៅសហរដ្ឋអាមេរិកបណ្ឌិតសភាវិទ្យាសាស្ត្របានចេញផ្សាយលទ្ធផលនៃការសិក្សាមួយស្តីពីបញ្ហាអាកាសធាតុការសិក្សាបានបង្ហាញយ៉ាងច្បាស់ថាការចែកចែងការប្រើប្រាស់ដីនិងការគ្រប់គ្រងព្រៃឈើបានល្អរួមទាំងការធ្វើកសិកម្មដោយមានការគិតគូរត្រឹមត្រូវអាចជាមធ្យោបាយដ៏សំខាន់នៅក្នុងការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុផ្អែកតាមការសិក្សាដដែលពិភពលោកត្រូវតែអនុវត្តនៅក្នុងពេលដំណាលគ្នានៅកំណើនសង្វាក់ផលិតកម្មចំ
nâng miên bạc ăn ra công phí cốt con thịa ra nếp bêl bằng tay tiết này. Dân nghiệp mộng này dịp bị lộp ra thiên này thập ở đây Philippines Rodrigo Duterte bàn bạc cá này thay ngay ảnh kia thả rụm đọc bàn tàng sống Krong Maravi đã thay lại nâng nông đầy bộ bạc đạp ở vụt Islam chủ rô này dùng sinh nâng ảnh kà rọt Islam kà bì khai ưu sập hì môn. Bàn tay dù thì Philippines nơi miền bè xa cả căm xâm khăn mối tiết cứ tam bảo mạnh chân chi hạp chiệt mà lê dí mà một ám át đã nâng khai chú mì cái thamay rô bảo ảnh kà rọt Islam bà chăm đâm bàn ái dì មានកំណត់ជាតិម៉ាឡេស៊ីធ្លាប់ធ្វើការនៅក្នុងសកលវិទ្យាល័យម៉ាមូតអាម៉ាត់មានភារកិច្ចអ្នកជ្រើសរើសយុទ្ធជនជីហានព្រមទាំងជាអ្នកស្វែងរកជំនួយហិរញ្ញវត្ថុបរទេសមកចិញ្ចឹមចលនាជីហានអាចត្រូវខ្លាយទៅជាប្រមុខដឹកនាំចលនាជីហានរដ្ឋអ៊ីស្លាមថ្មីនៅភូមិឋានត្បូងហ្វីលីពីននិងប្រចាំតំបន់អាស៊ីផងបន្តពីមេកោចាស់ដែលអាញាធិបតេយ្យហ្វីលីពីនទើបតែបានប្រកាសថាស្លាប់នៅថ្ងៃម្សិលមិញអ៊ីស្
ហើយនៅថ្ងៃនេះគឺដល់វេនម៉ាមូតអាម៉ាត់ម្ដងដែលត្រូវស្វែងរកចាប់បាទតាមអ្នកនាំពាក្យយោធាហ្វីលីពីនម៉ាមូតអាម៉ាត់បានក្លាយជាផ្ទាំងស៊ីបសំខាន់បំផុតរបស់ទាហានហ្វីលីពីនដែលកំពុងតែបន្តធ្វើប្រតិបត្តិការបោះសម្អាតពួកប្រដាប់អាវុធអ៊ីស្លាមនិយមបះបោរសេសសល់ប្រមាណ 23 ប្រទេសនិងមានម្នាក់ទំនងជាម៉ាមូតអាម៉ាត់ផងពួកគេកំពុងតែសំងំលាក់ខ្លួនក្នុងក្រុងម៉ារ៉ាវីជាមួយនឹងចំណាប់ខ្មាំងប្រមាណជា 20នាក់ក៏ប៉ុន្តែសម្រាប់លោកប្រធានាធិបតីហ្វីលីពីនឌូទេរ៉េនេះគឺជាជោគជ័យដ៏ធំធេងរបស់យោធាម៉ារ៉ាវីត្រូវបានរំដោះលោកបានធ្វើដំណើរទៅទីក្រុងនេះដើម្បីប្រកាសស្ថាបនាក្រុងឡើងវិញសូមបញ្ជាក់ថាម៉ារ៉ាវីគឺជាក្រុងមួយស្ថិតនៅលើកោះមីនដាណាវភាគខាងត្បូងប
ស៊ីវិលចាស់47នាក់និងទាហាន162នាក់ លោកហ្វរង់សូហូឡង់អតីតប្រធានាធិបតីបារាំងដែលកំពុងតែបំពេញទស្សនកិច្ចនៅក្នុងប្រទេសកូរ៉េខាងត្បូងបានធ្វើការបរិហាររិះគន់លោកដូណាល់ត្រាំដែលចង់លុបចោលកិច្ចព្រមព្រៀងលុយក្លែអាជាមួយនឹងអ៊ីរ៉ង់ព្រមទាំងបានលើកឡើងថាការប្រែប្រួលជំហរពីបារុំពឹងទុករបស់លោកដូណាល់ត្រាំនេះអាចនឹងជាការគំរាមកំហែងដល់ស្ថិរភាពពិភពលោក ចំណែកអតីតប៉ូលីសក្រុងស៊ីអ៊ូលរួមជាមួយនឹងមន្ត្រីចំនួន3រូបផ្សេងទៀតត្រូវបានតុលាការធ្វើការចាប់ប្រកាន់នៅថ្ងៃអង្គារនេះជុំវិញការបំបែកបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលកាលពីឆ្នាំមុនហើយដែលបានបណ្តាលឲ្យបាតកម្មម្នាក់ត្រូវបានស្លាប់ជាបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីនៅក្នុងអំឡុងកំពុងតែមានជម្លោះយ៉ាងតានតឹងជាមួយនឹងក្រុមហ៊ុនបូអ៊ីង
ឈូបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយសពិសីនៅថ្ងៃនេះពិសីបានជួបសម្ភាសលោកស៊ូវិសាលលោកលើកឡើងថាប្រជាពលរដ្ឋនឹងទទួលបានអត្ថប្រយោជន៍ច្រើននៅពេលគណៈមេធាវីបង្កើតការិយាល័យមេធាវីនៅគ្រប់ខេត្តក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបានអន្តរការគុំពីគុជគុនធារានាទីបទយុត្តារបស់យើងនៅថ្ងៃនេះអឹមណាវិនលើកឡើងពីលោកយុវជនជនជាតិគួយខំរៀនបានសញ្ញាបត្រច្បាប់ព្រោះតែចង់ជួយសហគមន៍នៅក្នុងចំណុចនៃកម្មវិធីរបស់យើងគឺជានីតិអសសិលខ្មែររបស់បណ្ឌិតកូនភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ EFP នៅថ្ងៃនេះគឺលោកស៊ុនវិសាលប្រធានគណៈមេធាវីកម្ពុជាលោកស៊ុនវិសាលអះអាងថាចាប់ពីពេលនេះតទៅប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតនឹងមានលទ្ធភាពទទួលបាននូវសេវាប្រឹក្សាផ្នែកច្បាប់និងមេធាវីដើម្បីតវ៉ារឿងក្តីក្តាំនៅក្នុងតុលាការតាមរយៈការដាក់ពង្រាយការិយាល័យមេធាវីសម្រាប់ជនក្រីក្រនៅទូទាំងប្រទេសសូម្បីតែនៅតំបន់ដាច់ស្រយាលតាមរយៈយន្តការថ្មីរបស់គណៈមេធាវីកម្ពុជាលោកស៊ុនវិសាលជឿជាក់ថានឹងធ្វើឲ្យការដោះស្រាយទំនាស់របស់ពលរដ្ឋកាន់តែមានភាពល្អប្រសើរឡើងជាបន្តទៅទៀតនេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងសពិសីនិងលោកស៊ុនវិសាលជាបឋមសូមជម្រាបសួរលោកស៊ុនវិសាលចា៎បាទជម្រាបសួរបាទចា៎ខ្ញុំសូមអរគុណលោកស៊ុនវិសាលដែលបានចំណាយពេលវេលាចូលរួមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI នាថ្ងៃនេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកស៊ុនវិសាលគឺជាប្រធានគណៈមេធាវីកម្ពុជាលោកវិសាលកាលពីម្សិលមិញនៅក្នុងមហាសន្និបាតប្រចាំឆ្នាំលើកទី22របស់គណៈមេធាវីកម្ពុជាក្នុងនាមលោកជាប្រធានលោកបានប្រកាសថានៅរៀបចំតបង្កើតការិយាល័យមេធាវីទូទាំងប្រទេសឲ្យដើម្បីផ្ដល់សេវាផ្លូវច្បាប់និងការពារក្តីជូនប្រជាពលរដ្ឋក្រីក្រដូច្នេះជាបឋមលោកអាចជម្រាបជូនលោកអ្នកស្ដាប់បានទេថាតើអ្វីទៅជាដំណើរដើមតោងទៅធ្វើឲ្យគណៈមេធាវីកម្ពុជានឹងមូលមតិគ្នាដើម្បីបង្កើតឲ្យមានការិយាល័យមេធាវីទូទាំងប្រទេសយ៉ាងដូចនេះចា៎សូមអរគុណបាទគណៈមេធាវីយើងកន្លងទៅយើងកាន់ពីខ្ញុំមិនត្រង់ទទួលលំឡែងគឺយើងមានអាយុឋានការពារសម្ដីយើងប្រកបប៉ុន្តែយើងមិនមានការិយាល័យមេធាវីនៅតាមខេត្តមួយទេដូចជាធ្វើឲ្យអាយុនការពីមុនមកគឺធ្វើឲ្យមានការយឺតយ៉ាវក្នុងការឆ្លើយតបទៅនឹងតម្រូវការសង្គមដូច្នេះហើយបានជាខ្ញុំចិត្តបង្កើតការិយាល័យមេធាវីទូទាំងប្រទេសដើម្បីជួយបម្រើសេវាដល់ប្រជាពលរដ្ឋបាទលោកមេធាវីតើកន្លងមកគណៈមេធាវីកម្ពុជានឹងធ្លាប់បានបង្កើតការិយាល័យមេធាវីនៅក្នុងខេត្តក្រុងណាខ្លះដែរលោកមេធាវីចា៎កាលពីមុនទៅយើងមិនមានទេប៉ុន្តែទៅខ្ញុំមកកាន់ការនោះយើងទៅចើទើបតែបង្កើតតែម្ដងអញ្ចឹងឥឡូវនេះមកដល់សប្ដាហ៍នេះយើងបានបង្កើតចំនួន21ខេត្តក្រុងហើយនៅខ្វះខេត្តណាដែរលោកមេធាវីចា៎នៅក្នុងយើងនៅខ្វះខេត្តគឺនៅតំបន់ឥសានគឺនៅខេត្តរតនគិរីម្ដងវិញទៅតែហើយនឹងព្រះវិហារបាទបើតាមគម្រោងតើគណៈមេធាវីកម្ពុជានឹងចាប់ផ្ដើមអនុវត្តយន្តការថ្មីក្នុងការបង្កើតការិយាល័យមេធាវីនៅគ្រប់ខេត្តក្រុងទូទាំងប្រទេសនេះនៅពេលណាដែរចា៎យើងបង្កើតការិយាល័យរបស់មេធាវីនោះគឺយើងបង្កើតបាន21ហើយហើយកិច្ចដំណើរការគឺកំពុងតែដំណើរការបន្តបន្តហើយដំណើរការនៅពេញលេញនេះយើងគិតថាហើយយើងនៅក្នុងខែ1បានដំណើរការពេញលេញឥឡូវនៅដំណើរការដែលយើងបង្កើតគឺយើងបានតែងតាំងប្រតិភូរបស់មេធាវីរបស់យើងនេះរួចរាល់21ហើយយើងកំពុងតែរៀបចំការិយាល័យសម្រាប់ធ្វើការយើងបានចុះទៅតាមតឡាការមួយដើម្បីសូមឲ្យតឡាការសហការជាមួយគម្រោងរបស់យើងជាពិសេសយើងបានធ្វើការជាមួយក្រសួងយុទ្ធភ័ណ្ឌដើម្បីឲ្យក្រសួងយុទ្ធភ័ណ្ឌជួយសហការជាមួយនឹងគណៈមេធាវីដើម្បីជំរុញធ្វើយ៉ាងម៉េចឲ្យតឡាការឲ្យកាយឡ័យរបស់ខ្លួនជូនដល់គណៈមេធាវីមួយៗនៅតាមតឡាការដើម្បីឲ្យគណៈមេធាវីមានលទ្ធភាពក្នុងការដាក់អូហ្វីសរបស់ខ្លួននៅក្នុងតឡាការតែម្ដងឥឡូវនេះយើងបានខេត្តមួយចំនួនធំគឺបានទទួលហើយហើយខេត្តមួយចំនួនទៀតគឺយើងជារួមយើងបានតែងតាំងប្រតិភូរបស់យើងរួចរាល់ហើយ21ខេត្តក្រុងទន្ទឹមនឹងយើងកំពុងតែដំណើរការរៀបចំកាយឡ័យដើម្បីឲ្យប្រតិភូរបស់យើងមានលទ្ធភាពក្នុងការធ្វើការហើយយើងក៏បានសហការគ្នាជាមួយនឹងក្រសួងយុទ្ធសាស្ត្រដើម្បីធ្វើយ៉ាងម៉េចឲ្យសាខាណីមួយណីមួយនឹងសហការជាមួយនឹងគណៈមេធាវីដល់កាយឡ័យឲ្យគណៈមេធាវីក្នុងការធ្វើការងារខេត្តមួយចំនួនយើងបានទទួលបានហើយហើយខេត្តមួយចំនួនទៀតគឺมันមានកាយឡ័យនៅតាមតឡាការទេអញ្ចឹងគេឲ្យដេះយើងហើយយើងអាចធ្វើកាយឡ័យរបស់យើងនឹងនៅជាប់មួយតឡាការតែម្ដង
แล้วยืนกับผู้เรียบจำเช่นไอ้เชี่ยวเป็นเครื่องท่าขนมปีแค่เตี้ยนี่ยืนเรียบจำออฟฟิศบ้านรอภาษาหรือร้องเฮ้ยจะได้ออกจากนาการจะเปิดกาบ้านในทางนาการเป็นหนึ่งตัวก็ได้รวยนั่นคือคนของใครมวยบ้างตามกลุ่มร้องขนมมาการยาไหลนั่นอาจมีเมตุวีประหารจีประมาณนั้นได้ใช่ไหมขนมกลุ่มร้องเลยยืนทำไมนี่ได้เชี่ยวเรียบจำรถยนต์นาการทำไมคือสอบแค่นี้ยืนเป็นเมตุวีทุกการตามแค่ในมวยละมวยนั่นคือปีผมเปิดเนี่ยตั้ง300เนี่ยตั้ง500เน
ងដើម្បីដាក់ផែនការយុទ្ធសាស្ត្រក្នុងការរៀបចំធ្វើការងារដំណើរការល្អប្រសើរក្នុងនោះយើងចង់ឲ្យប្រតិភូយើងនឹងធ្វើស្ថិតិឲ្យបានច្បាស់លាស់ពីប្រព័ន្ធព្រោះជួនកាលមានវិអាចដាក់ office នៅនឹងចឹងហើយជួនកាលមាន office ប៉ុន្តែអត់មានមនុស្សនៅអញ្ចឹងយើងចង់ដឹងជាក់ស្ដែងងាយស្រួលយើងសម្រាប់នោះតាមគោលរបស់ខ្ញុំគឺប្រសិននៅពេលដែលយើងទទួលបានព័ត៌មានមេធាវីទាំងអស់ហើយយើងនឹងកំណត់ទិសដៅផងដែរថាតើមេធាវីប្រមាណអ្នកនៅក្នុងនោះស្ម័គ្រចិត្តការពារក្តីជនជួយមីក្រប្រសិនបើក្នុងខេត្តនីមួយៗមានចំនួនគ្រប់គ្រាន់ហើយគឺយើងឲ្យមេធាវីនៅក្នុងខេត្តនោះដំណើរការទទួលក្តីតែម្ដងប៉ុន្តែប្រសិនខេត្តខ្លះណាមួយមិនមានមេធាវីគ្រប់គ្រាន់ក្នុងការបម្រើការងារក្នុងវិស័យជនក្រគឺគណៈមេធាវីចំបញ្ជូនមេធាវីទីក្រុងភ្នំដើម្បីឲ្យឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងបាទចောက်នោះថាតាមេធាវីដែលស្ម័គ្រចិត្តនេះពួកគាត់អាចទទួលបានប្រាក់ឧបត្ថម្ភនានាឬក៏ប្រាក់ខែពីខាងគណៈមេធាវីកម្ពុជាដែរទេលោកចា៎នៅក្នុងនោះគឺគណៈមេធាវីរបស់យើងបានទទួលជំនួយឧបត្ថម្ភពីរាជរដ្ឋាភិបាលជាសម្ដេចនាយករដ្ឋមន្ត្រីនៅគាត់យកចិត្តទុកដាក់ក្នុងការការពារប្រជាជនជនក្របានជួយជាប្រវត្តិក្រៃក្រអញ្ចឹងគាត់ផ្ដល់ក្នុងរាជរដ្ឋាភិបាលនឹងផ្ដល់ថវិកាចំនួន600លានរៀលក្នុងមួយឆ្នាំនេះហើយឆ្នាំក្រោយ900លានរៀលសម្រាប់ជួយឲ្យគណៈមេធាវីដំណើរការបានអញ្ចឹងយើងអាចដំណើរការបានតាមគម្រោងថវិកាប៉ុណ្ណេះវាអាចគ្រប់គ្រងនឹងការចំណាយរបស់គណៈមេធាវីកម្ពុជាបានដែរឬទេចា៎ជាក់ស្ដែងគឺបើតាមទំហំនៃរឿងក្តីដែលយើងទទួលបានខ្ញុំគិតថាសន្តិប្រាក់ប៉ុណ្ណឹងមិនទាន់គ្រប់គ្រាន់ទេប៉ុន្តែខ្ញុំបានបំផុសចលនាមួយគឺឲ្យមេធាវីរបស់យើងស្ម័គ្រចិត្តជួយការងារសង្គមជាពិសេសជួយដល់រាជរដ្ឋាភិបាលអញ្ចឹងប្រាក់មួយចំនួនហ្នឹងគឺយើងគួតគងបានត្រឹមតែថ្លៃទៅដំណើរកូពីឯកសារអីផ្សេងៗទីជួយទេដែលលុយរាជរដ្ឋាភិបាលជូនមកហ្នឹងគឺភាគច្រើនទោះបីទទួលបានចំណេញហ្នឹងក៏ដោយគឺយើងជាជាជាស្ម័គ្រចិត្តតែម្ដងបាទដែលសេចក្ដីលំនៅសំគឺយើងការពារដល់អត់យើងកម្រៃដល់ដល់បានតែយើងចាយទៅខ្លួនឯងខ្លួននេះទីទឹកចិត្តល្អចំពោះជាប្រតិកម្មរបស់មេធាវីយើងហើយខ្ញុំសូមគោរពសរសើរដល់មេធាវីទាំងអស់ដែលជួយដល់សេវាការងារសង្គមនេះបាទតាមរយៈគម្រោងនេះតើគណៈមេធាវីនឹងផ្ដល់សេវាផ្លូវច្បាប់នឹងការការពារជួយដល់ជនក្រីក្រនៅក្នុងសំណុំរឿងបែបណាខ្លះដែរចា៎យើងដល់ប្រភេទនៃការសេវាជួនជួនក្រនោះមាន2របៀបបាទពីរផ្នែកទី1យើងផ្ដល់សេវាពិគ្រោះយោបល់ផ្នែកវិជ្ជាជីវៈក្រីក្រណាមួយដែលគាត់ត្រូវការសេវាផ្នែកច្បាប់គាត់អាចជួយមកផ្នែកត្រួតត្រាហើយអាចសួរតឡាកាតើនៅក្នុងកាយឡៃរបស់មេធាវីនៅកន្លែងណាកាយឡៃរបស់គណៈមេធាវីអញ្ចឹងគេគាត់ចូលទៅនោះគឺមានមេធាវីរបស់យើងប្រចាំការនៅជួយផ្ដល់យោបល់ឲ្យគាត់ហើយទី2គឺបើសិនគាត់ក្រគឺថាយើងដល់ឲ្យគាត់កម្លាយជូនគាត់តាមនោះបានក្នុងរឿងព្រមអត់បាននៅពេលដែលនិយាយពីជនក្រីក្រដែលខ្វះលទ្ធភាពស្វែងរកមេធាវីនៅក្នុងការតតាំងរឿងក្តីនៅក្នុងតុលាការតើគណៈមេធាវីនឹងពិនិត្យឬវិនិច្ឆ័យទៅលើអ្វីខ្លះដែលតើយើងចាត់ទុកថាប្រជាពលរដ្ឋនឹងគាត់អាចនឹងទទួលបានសេវានេះចា៎កន្លងទៅគឺយើងផ្អែកទៅលើព័ត៌មានពីតុលាការតែម្ដងព្រោះក្នុងច្បាប់របស់យើងពីកន្លងទៅនេះយើងបានកំណត់ថាប្រសិនបើនៅក្រីក្រនេះគឺមានបញ្ជាក់តឡាកាឲ្យរដ្ឋណៃមូលដ្ឋានជាទីមូលដ្ឋានមកអញ្ចឹងមិនទាន់មានលក្ខខណ្ឌច្បាស់លាស់ថាអ្វីទៅជាហាក្រទេប៉ុន្តែឯសំអាងទៅលើរដ្ឋណៃមូលដ្ឋាននឹងតឡាកាតឡាកាមេធាវីគឺសម្រាប់ធ្វើកិច្ចការហ្នឹងផ្អែកតែទៅលើក្តីសម្រាប់របស់តឡាកាតែប៉ុណ្ណោះក្នុងចំណុចនេះគណៈមេធាវីកំពុងគិតពិចារណាដើម្បីឲ្យការកំណត់ទិសដៅនៃការការពារជនក្រនេះចំចំណុចអញ្ចឹងយើងកំពុងតែរៀបចំនូវសេចក្ដីគោលនយោបាយថាហើយនិយមនេះតើអ្វីទៅហៅថាជនក្រីក្រជនមួយចំនួនប្រសិនបើយើងអត់មានគោលការណ៍ច្បាស់លាស់ជួនកាលគាត់ក្រដែរយើងគិតថាគាត់មានអញ្ចឹងផ្អែកទៅលើអារម្មណ៍របស់យើងគឺមិនល្អទេអញ្ចឹងយើងត្រូវតែមានគោលការណ៍មួយច្បាស់លាស់ឥឡូវគណៈមេវិកំពុងតែរៀបចំគោលនយោបាយកំណត់អំពីលក្ខខណ្ឌនៃការពីក្រីក្រជនក្របាទអរលោកមេធាវីតើអាចដឹងបានឬទេថាតើចំនួនមេធាវីពេញសិទ្ធិឬក៏ហាត់ការទាំងអស់នៅក្នុងប្រទេសកម្ពុជានឹងមានប្រហែលប៉ុន្មានពីដែលប្រកបជីវៈក្នុងប្រទេសកម្ពុជារបស់យើងនេះគឺបន្តថ្ងៃនេះមេធាវីពេញសិទ្ធិនោះគឺ1174បាទប៉ុន្តែចំនួនមេធាវីប៉ុណ្ណេះវាគ្រប់គ្រាន់ទៅនឹងក្នុងការបម្រើប្រជាពលរដ្ឋដែរឬទេលោកចា៎ទាក់ទងនឹងចំណុចនេះគឺយើងបច្ចុប្បន្ននេះយើងគិតថាសេវាជូនជនសង្គមរបស់យើងនេះគឺ
อ่านซองมอมได้ปัจจัยการซองมอมนั่นคือเกิดทับมาเลยจำนวนมวยที่ไม่ทราบชวนการเรามีนกิจการในเตาทุ่มเมดวีเฟอร์ได้ปัจจัยวิจิตรนั่งเราไปอ่านนั่งคือแสดงมาเยอะติดจังคือจำนวนเมดวีปัจจัยก็กรอนหายปัจจัยประสันบาตมุกเตอร์วิจิตรยุโรปปีตัวนี้ที่บอกเมดวีต้องการช่วยกวาดกวาดมาเพิ่งยืนช้านจังเมดวีได้สอบแค่นี้คือมันกรอนไปโดยซาแต่ยืมมือดองสเตอร์วิจิตรยุโรปมายืมเงิน ประมาณเนี้ยในเมตาวีเมียนมาปอนมาลอยเชียงจะมายืงใจเมื่อเมตาวีก็ต้องหมุนเนี้ยการไปไปเจอบอลนั่นคือมาเมินปีปอนไว้ก่อนเนี้ยซึ่งยังคือทัดมันเนี้ยเรียกจอมการเงี้ยช่วยไปเจอบอลนั่นคือน้องหรือก็เสียบัตรน้ำเราการเสียบัตรน้ำคือมาเมินเนี้ยก็มาเมินเนี้ยคือมันก็ก่อนเลยไม่ได้อ่ะสมมติจงกลายตาไว้แต่จีการหลงปังตกระบักขณะเมตาวีกัมพูชีตามระยะการดับปงเรียการจะร้ายเมตาวีตูเตียงประเทศนี้จ้า การปรับตุกบ่อขณะไม่ได้วิ่งยืนกึศทาเมียนกิจการจิตรานในขณะไม่ได้วิ่งบทตัวในตีบ่อขณะไม่ได้วิ่งเมียนตัวในตีมวยสำคัญคือกระทาตัวในตีช่วยสังกัดฉันให้บ้านเชียร์ขณะวิ่งเรียบจอมเมียนตกลงลาไอการปรับตุกยืนกระทาไอการถอยลมโพนในพอลิบาในการอ่อนไม่ได้วิ่งการเป็นในจุนจุนในกรอนตามมาตรการนี้เนี่ยเขาสุดทำไปเรื่องไอการถอยยังไงบ้านให้ปีปียืนไอการถอยการจมไหนเซียงเซียงจะเลยสิว่าการเป็นในยุนิกรอนแบบรองพวกรองตอนนี้ยืนการยืนการเราจะได้ยืนอ่อนเป็นกบฟอนต
ដែលបានចំណាយពេលវេលាចូលរួមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE សូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកស៊ុនវិសាលគឺជាប្រធានគណៈមេធាវីកម្ពុជាសូមអរគុណនិងសូមជម្រាបលាចា៎បាទសូមអរគុណបាទកម្មវិធីនេះសហការឧបត្ថម្ភដោយកែនប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដោយសុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្ល
ហើយនៅក្នុងឱកាសនេះក៏បានជួយរៀបចំកម្មវិធីសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS CVU Cafe Diamond Probat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ 011 816 222 និង 011 816 222 នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីបញ្ហាអាកាសធាតុការប្រើប្រាស់ដីនិងការគ្រប់គ្រងព្រៃឈើបានល្អអាចកាត់បន្ថយឧស្ម័នកាបូនិកនៅក្នុងបរិយាកាសជំនាញព័ត៌មាននេះយើងមានបានអន្តរាគមន៍ពីគួយគុនធារាជម្រាបសួរគុនធារាសួស្តីសុផាន់គុនធារាតើការចាត់ចែងការប្រើប្រាស់ដីនិងការគ្រប់គ្រងព្រៃឈើបានល្អរួមទាំងការធ្វើកសិកម្មដោយមានការគិតគូរត្រឹមត្រូវអាចជួយកាត់បន្
ដែលបានគេតម្រាក់កំហុសលើសកម្មភាពរបស់រោងចក្រសហគ្រាសនៅក្នុងក្រមប្រទេសអភិវឌ្ឍន៍និងក្រមប្រទេសដែលកំពុងមានសេដ្ឋកិច្ចរីករាលដាលខ្លាំងចឹងហើយបានជានៅក្នុងសន្និសីទអន្តរជាតិស្តីពីអាកាសធាតុម្ដងម្ដងគេតែងតែអំពាវនាវឲ្យក្រមប្រទេសទាំងនោះចូលរួមឲ្យបានខ្លាំងក្លានៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុតែអ្វីដែលបណ្ឌិតសភាវិទ្យាសាស្ត្រអាមេរិកចង់បញ្ជាក់នៅក្នុងលទ្
ដែលមានចំនួនជាង 1,300 លានតោនក្នុងមួយឆ្នាំពីពេលនេះទៅទល់នឹងឆ្នាំ 2030 លទ្ធផលនៃការសិក្សាបានបង្ហាញថាឧស្ម័នផ្ទះកញ្ចក់ចំនួន 1 ភាគ 4 ចេញពីដីហើយបើគេចេះ
ចាប់ចែងនិងប្រើប្រាស់ដីឲ្យបានល្អពិសេសដីកសិកម្មវានឹងអាចរួមចំណែកប្រឆាំងនឹងការប្រែប្រួលអាកាសធាតុបានដល់ទៅ30%ឯណោះអង្គការស្បៀងអាហារនិងកសិកម្មពិភពលោកបានដឹងថាផែនដីរបស់យើងមានដីកសិកម្មចំនួន11%ហើយការធ្វើអាជីវកម្មឲ្យបានល្អឬដីកសិកម្មទាំងអស់នោះអាចកាត់បន្ថយបរិមាណឧស្ម័នផ្ទះកញ្ចក់បានដល់ទៅ20%ឯសប៉ុន ចាក់គុនធារាក្រៅតែពីការអំពាវនាវឲ្យមានការចាត់ចែងនិងការធ្វើអាជីវកម្មដីឲ្យបានល្អពិសេសគឺដីកសិកម្មលទ្ធផលនៃការសិក្សាហាក់បានផ្ដោតខ្លាំងលើការគ្រប់គ្រងព្រៃឈើដូច្នេះតើអ្វីទៅជាអនុសាសន៍របស់បណ្ឌិតសភាវិទ្យាសាស្ត្រអាមេរិកតទៅនឹងបញ្ហានេះគុនធារា សព្វនការដែលបណ្ឌិតសភាវិទ្យាសាស្ត្រអាមេរិកហាក់បានយកចិត្តទុកដាក់ខ្លាំងលើការគ្រប់គ្រងព្រៃឈើមិនមែនជារឿងចៃដន្យទេព្រោះចូលគំភ្លេចថាព្រៃឈើបានគ្របដណ្ដប់ដល់ទៅ30%នៃផ្ទៃដីទាំងមូលរបស់ផែនដីយើងពលមាន3,900លានហិកតាលទ្ធផលនៃការសិក្សាបានបញ្ជាក់ច្បាស់ថាដើមឈើបានដើរតួនាទីសំខាន់ខ្លាំងណាស់ក្នុងការស្រូបយកឧស្ម័នកាបូនិកបង្កើនគុណភាពខ្យល់ គុណភាពទឹកនិងរក្សាជីវៈចម្រុះហើយដើម្បីអាចរក្សាតួនាទីដ៏សំខាន់មិនអាចខ្វះបានរបស់ដើមឈើបានបណ្ឌិតសភាវិទ្យាសាស្ត្រអាមេរិកបានផ្ដល់អនុសាសន៍គោលចំនួន3ទី1ជៀសវាងការកាប់បំផ្លាញព្រៃឈើទី2បន្តដាំដើមឈើនិងទី3គ្រប់គ្រងព្រៃឈើឲ្យបានល្អយោងតាមលទ្ធផលនៃការសិក្សា អនុសាសន៍គោលទាំងបីអាចនឹងចូលរួមកាត់បន្ថយបរិមាណឧស្ម័នកាបូនិកនៅក្នុងបរិយាកាសបានដល់ទៅ7,000លានតោនក្នុងមួយឆ្នាំពីពេលនេះទៅទល់ឆ្នាំ2030ជាការប្រៀបធៀបសព្វ័នគេត្រូវតែដកឡានចំនួន1,500លានគ្រឿងពីផ្លូវដើម្បីអាចកាត់បន្ថយបរិមាណឧស្ម័នកាបូនិកក្នុងកម្រិតដូចគ្នានេះមានប្រាំប្រទេសសម្បូរព្រៃឈើគឺប្រេស៊ីលឥណ្ឌូនេស៊ី ចិនរុស្ស៊ីនិងឥណ្ឌាដែលអាចចូលរួមកាត់បន្ថយបរិមាណឧស្ម័នកាបូនិកបានច្រើនជាងគេនៅក្នុងបរិយាកាសការដាំដើមឈើឡើងវិញដែលជាមធ្យោបាយដើម្បីប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុត្រូវបានមណ្ឌលសភាវិទ្យាសាស្ត្រអាមេរិកលើកឡើងថាវាអាស្រ័យលើការកាត់បន្ថយផ្ទៃដីវាលស្មៅសម្រាប់ចិញ្ចឹមសត្វនៅត្រង់ចំណុចនេះនិងដើម្បីអាចយកដីវាលស្មៅទៅដាំដើមឈើបានលទ្ធផលសិក្សាបានមើលឃើញដំណោះស្រាយចំនួន2ទី1
Mod Yoga Lột sáng cơ chìa dù vị chân chân chị đám phía tạch cuối rút nơi khăn ông đám bàn miên tùm nọ đầy thị mùi cần lấy nơi khăn ông khát bà vì hìa. Nơi bè đà quạt bàn khơi Pi bánh hà bà chôm chị chân ở bà bà rọt chân chị cuối. Lột sáng bàn khát khám rinh sốt đá thảo đám sạc xá đám bây chui áp rung bà rọt ở bà khuôn áo dốt đăng bí sất nâng chè áp phí vọt cả rút nơi. Sở mình chân sạp bàn dô cá rà bà âm nà vần. Nhóm chú mô lột sáng, chia chân chia đàm về tạch cuối mà bị khát bởi vì sắp ngay nhóm rô nơ phùm sẽ bình không bởi mê. Lột sáng chỉ dụ vị chân chân chia cuối mà đẹp này rô nơ không bởi mê khát bởi vì đại trí giả của mỗi trở bàn kỳ sổ thá, miền tùm đó đầy thị lý ổng bằng lại chỉ trần chân nằm bằng hào lục. Bỏ rõ nơ không giả cùng mê bảo tỏ vã và chẳng nâng ca rùm lục đầy thị lý nơ không giả cùng luôn. Lời xa tại cùng rôn vị nịu sổ ổng bớ bàn châu tự đó giả cùng rộng bảo quản lột sáng chỉ dụ vị chân bạn chú ý cả bí xuất chân chết ở bọc luôn, tạm biệt bề để quạt mần toàn tự tụ bàn sẽ nhạc bạn bạc để nhạc bắt mọc mà lệ. Quạt chí chú ý chân chết đàm cầm rõ để bàn sạc xa đọc thân áp bạc để nhạc bạn. Cả sạc xa bàn khắp bố đại cầm rõ mần thà tại nơi khăn ông xa hạ cũng chân chết đàm phía tích nơi khăn ông khai bà vĩ nụ tì. Cả rù nơi đồng bọn chân ngài chỉ vừa phía kỳ cỏ để bưng được thoa mà chết. Chỉ tụ tớ bàn phụ ở con trai chân chị đang phía tết, riêng bàn sợi bàn cấp bùa. Tại cả bị chân nằm bị bọn đọc bởi mùi con lòng mộng ní, lụt sáng, đã chỉ dụ vị chân chân chị cuối, bàn tự tụ bàn sẽ nhạc bạn cho bạc mối, rồi chỉ dụ vị chân không ai tụ tớ nụ đài. Xâm rạp, chân chị đang phía tết, cứ mùi dùm nuôn đã gọt bàn mà tỏ ca sạc xá, bàn mà đọc nạ bạc nhạc bạc. Mùi dùm nuôn cứ dương tật thà, phụ gót tìm mũi gót chữ rô càng nghề thơ hay tì bí. Cứ tam là dạ hà rô bà cò. Bà thiếp bì chân chế đàm phía tạch tù tiền bà tích cư. Xâm rạp chân chế đàm phía tạch cuối cả đô chì bà nông chì rái. Cứ thiếp nâng chân chế khám ái cư dương khơi thà cầm rạch tiếp màn tài nơi ca sạc xà. Đói xa tì
មួយគឺជីវភាពរបស់គាត់លោកសាងបានកើតនៅក្នុងគ្រួសារជនជាតិគួយមួយដែលមានបងប្អូនប្រាំមួយនាក់ឪពុករបស់គាត់ជាជនពិការបានស្លាប់កាលពីឆ្នាំ2007នៅក្នុងចំណោមបងប្អូនរបស់គាត់ទាំងប្រាំមួយនាក់មានតែគាត់ទេដែលបានរៀនដល់ថ្នាក់ឧត្តមសិក្សាបងគាត់ប្អូនគាត់រៀនមិនចប់ថ្នាក់ បឋមសិក្សានោះទេនៅពេលដែលគាត់ពុះពីរៀនសូត្រដល់ថ្នាក់ទី7គាត់ក៏ទទួលបានអាហារូបករណ៍ដើម្បីសិក្សាថ្នាក់ឧត្តមសិក្សានៅក្នុងខេត្តកំពង់ធំស្ថានភាពគ្រួសាររបស់ខ្ញុំគឺបានតែបញ្ជូនឲ្យខ្ញុំម្នាក់ទៅឪពុកក៏ពិការស្លាប់នៅឆ្នាំ2006លោកសង្ឃនៅកំពង់ធ្វើការនៅអង្គការពន្លកខ្មែរហើយមានបេសកកម្មបដោតជាសំខាន់នៅក្នុងសហគមន៍កំណើតរបស់ខ្លួន អបរំពរដ្ឋពិសេសពង្រឹងអំណាចសិទ្ធិរបស់ពលរដ្ឋជំរុញអភិបាលកិច្ចក្នុងសហគមន៍គាត់បាននិយាយថាការតស៊ូរៀនសូត្រដល់ថ្នាក់បរិញ្ញាបត្រនេះគឺជាផ្នែកមួយដើម្បីស្វែងរកចំណេះដឹងដាក់ខ្លួនផងនិងជាផ្នែកមួយចង់ឲ្យសហគមន៍របស់គាត់មានការរីកចម្រើនដែរបានយើងជំនះនៃការតស៊ូសិក្សាយើងមើលឃើញពីស្ថានភាពនៅស្រុកខ្មែរដែរ ការណ៍ស្ថានភាពយើងអសិលចាក់អសតង្កតាសង្គមមួយចំនួនគឺយើងត្រូវធ្វើការស្វែងយល់អញ្ចឹងហើយបានយើងសម្រេចចិត្តថានៅពេលយើងធ្វើការសិក្សាដល់ថ្នាក់បញ្ញាបត្រគឺយើងជួយឲ្យវិស័យដែលខ្ញុំរៀនគឺផ្នែកច្បាប់មានន័យថានៅពេលខ្ញុំរៀនចប់មានការងារធ្វើល្អខ្ញុំនឹងចោះទៅមូលដ្ឋានជួយធ្វើការអភិវឌ្ឍនៅមូលដ្ឋានរបស់ខ្ញុំដូចរងឯងគឺខ្ញុំមកពេញការងារនៅមូលដ្ឋានជួយប្រជាជនខ្ញុំនៅមូលដ្ឋាននៅក្នុ
ដូនតានៅតែប្រកាន់ភ្ជាប់ទៅដែរប៉ុន្តែវាបាត់បង់មួយចំនួនតេតងការសម្លៀកបំពាក់មិនតែដូចភាសាការសែនព្រេនគឺនៅច្រើនណាស់លោកសង្ឃដែលមានអាយុ30ឆ្នាំគាត់បានស្ម័គ្រចិត្តធ្វើការនៅអង្គការពន្លកខ្មែរដែលមានមូលដ្ឋាននៅក្នុងខេត្តព្រះវិហារនេះតាំងតែពីពេលដែលគាត់រៀនចប់ថ្នាក់ទី12មកម្ល៉េះគាត់បានធ្វើការផងរៀនផងដោយជ្រាបឡើងមករៀននៅទីរួមខេត្តកំពង់ធំការសម្រេចចិត្តរៀនច្បាប់ มันแมนกอดเรียนตามแต่นักเคยหนุ่มเตดัมเบิ้ลเรียนชิบับมันแมนกอดเรียนตามแต่นักเคยหนุ่มเตดัมเบิ้ลเรียนชิบับมันแมนกอดเรียนตามแต่นักเคยหนุ่มเตดัมเบิ้ลเรียนชิบับมันแมนกอดเรียนตามแต่นักเคยหนุ่มเตดัมเบิ้ลเรียนชิบับมันแมนกอดเรียนตามแต่นักเคยหนุ่มเตดัมเบิ้ลเรียนชิบับมันแมนกอดเรียนตามแต่นักเคยหนุ่มเตดัมเบิ้ลเรียนชิบับมันแมนกอดเรียนตามแต่นักเคยหนุ่มเตดัมเบิ้ลเรียนชิบับมันแมนกอดเรียนตามแต่นักเคยหนุ่มเตดัมเบิ้ลเรีย
ពិសេសគឺទឹកដីសម្បត្តិទានសេដ្ឋកិច្ចទំនប់រីអគ្គិសនីតំបន់រ៉ែជាដើមករណីនៅភូមិរបស់ខ្ញុំឃុំពមេទាំងមូលហ្នឹងគឺរងផលប៉ះពាល់ដោយសារក្រុមហ៊ុនហេងហ្វូតេតងនឹង ធ្វើឧស្សាហកម្មស្គមពើនឹងឲ្យនៅជំនាញហ្នឹងគឺឃើញថាប៉ះពាល់ទាំងការបណ្ដឹងចេញដីធ្លីរបស់គាត់គឺមានរងផលប៉ះពាល់ខ្លាំងមែនទែនរហូតដល់គាត់មានជីវភាពបើយើងធៀបពីឆ្នាំ2009ចុះក្រោមជីវភាពគាត់ប្រសើរឡើងប៉ុន្តែធៀបមកដល់ឥឡូវ2011រហូតដល់2015ហើយឥឡូវជីវភាពរបស់គាត់ថយបន្ទាប់ពីបានសញ្ញាបត្រ ហើយយុវជនជនជាតិគួយរូបនេះនៅតែបន្តការងារនៅក្នុងអង្គការពន្លកខ្មែរនីតិជាពិសេសគេនៅធ្វើការនៅក្នុងសហគមន៍ដែលជាទឹកដីកំណើតរបស់គាត់ដែរទោះបីជាគាត់មានឱកាសដែលអាចរកការងារផ្សេងមានប្រាក់ចំណូលខ្ពស់ជាងនោះក្តីលោកចាំងចង់ឃើញជនជាតិខ្លួនរៀនសូត្របានខ្ពស់និងក្លាយជាអ្នកតំណាងរាស្ត្របានច្រើននាពេលអនាគតខ្ញុំគិតថាខ្ញុំមានឱកាសដែរប៉ុន្តែដោយសារព្រោះនៅតំបន់ជនជាតិដើមភាគតិចរបស់ខ្ញុំគឺរងផលប៉ះពាល់តទៅន
สวัสดิภาพในทะเลสั้นจำยังรอกะรอกลางเงียตอนสุธาตาจำเนี่ยดังฉบับได้กอดบานดินสูดนุบานจุยไว้คลักดอสหกุมจุนจิตคุยนุลูกสังบานในเย่หนึ่งรีบรอปีกลางเงียบอกกอดประจำทั้งไงเตรียมตึกมุกยืนยมทางสำหรับพยมเธอการในองค์การประโลกขมายตือมุ้ยคือเตือนนังโกบมนองบอกจุนจิตดามทิพย์เปตเต็กคือมีในทางทวีการพนัยจะเรื่องจุนจิตดามเปตเต็กเจตโตนังกาจอมมิจิตีปีคือยังทวีการแบบเจตโตนังสัตวัยสมัยบอกบุคคลมีในทางโจรมสมรอบสมบูรณ์กวดยลดังปีชบาปีตมลอบ
không cô dụ bài mùi mùi bỏ rọt gọt chai nhàng mệt ấy nhàng mệt chứ nà vì chụp bà răng ăn trái chết EFV nếu bên cạnh thì bỏ đồng liên ở dạ bê tinh mùi màu và dưỡng chết trên chỗ đá tì bần chọc tại một lần mới chọc nên chung xung rộng lực chung bỏ đồng liên xong khăn lăng bình cơ rộng xung mà chất xa phía cần áp bạc xong cửu chết nơi thịnh ảnh kế nít bán thay anh thạp của kê mình quam trơ chết đại khác chung bố cả ăn nông mắt sẽ kể đế xin ai chụp bạp chùm nguồn buôn đài rõ xa phía ai cả bạc này cần áp bạc chân Campuchia chung mùi khuyên nít cơ rộng xung mà chất xa phía cần áp bạc xong cửu chết có bán bạc cắt chị ở là rực thà bố kê chia xung mà chất xa phía cơ rộng bạc xa khung xung cắt ở rây thân nít khát cơ rộng sọc khắn nơi tế chịu đồng năng sọc chụp bạc ở rộ bạc bà chìa bố rõ ចំពោះការធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីការបោះឆ្នោតការពុរិបារម្ភនេះបានកើតឡើងភ្លាមៗបន្ទាប់ពីរដ្ឋសភាខ្មែរដែលមានតែតំណាងរាជគណៈបកកាន់អំណាចបានខំនាំគ្នាលើកដៃអនុម័តលើសេចក្តីស្នើវិសាស្ត្រនកម្មច្បាប់ស្ដីពី ការបោះឆ្នោតការពីព្រឹកម្សិលមិញសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់និងដាក់ញត្តិរដ្ឋាភិបាលអាមេរិកដើម្បីស្នើស្វែងរកការផ្តល់អនុគ្រោះពន្ធផលិតផលស្បែកជើងពីកម្ពុជាទៅកាន់ទីផ្សារអាមេរិកជាការកត់សម្គាល់ការប្រកាសដាក់ញត្តិរបស់សមាគមរោងចក្រកាត់ដេរនៅកម្ពុជាធ្វើឡើងបន្ទាប់ពីប្រជុំអបអបរមាកម្មករនិយោជិតផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេរនិងផលិតផលស្បែកជើងសម្រាប់ឆ្នាំ2018ខាងមុខនឹ
ដោយសារតែការប្រឆាំងនឹងកូរ៉េខាងជើងដើម្បីឆ្លើយតបទៅនឹងទង្វើបាញ់សាកល្បងគ្រាប់បែកនុយក្លេអ៊ែរការពីដើមខែកញ្ញាតនកម្មនេះដាក់ប្រឆាំងសម្ដៅជាពិសេសទៅលើយោធាកូរ៉េខាងជើងដោយបង្កត្របធនរបស់ពួកគេដែលមាននៅអឺរ៉ុប នៅសហរដ្ឋអាមេរិកបណ្ឌិតសភាវិទ្យាសាស្ត្របានចេញផ្សាយលទ្ធផលនៃការសិក្សាមួយស្រីពីបញ្ហាអាកាសធាតុការសិក្សាបានបង្ហាញយ៉ាងច្បាស់ថាការចាត់ចែងការប្រើប្រាស់ជីនិងការគ្រប់គ្រងព្រៃឈើបានល្អរួមទាំងការធ្វើកសិកម្មដោយមានការគិតគូរត្រឹមត្រូវអាចជាមធ្យោបាយដ៏សំខាន់នៅក្នុងការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុ លោកប្រធានាធិបតីរ៉ូទ្រីហ្គោ ឌូទេតេបានប្រកាសនៅថ្ងៃអង្គារនេះថារំដោះបានទាំងស្រុងទីក្រុងម៉ារាវីដែលធ្លាក់នៅក្នុងកណ្ដាប់ដៃជនប្រដាប់អាវុធជីហាតជ្រុលនិយមដែលស្និទ្ធនឹងអង្គការរដ្ឋអ៊ីស្លាមកាលពីខែឧសភាមុនប៉ុន្តែយោធាហ្វីលីពីននៅមានបេសកកម្មសំខាន់មួយទៀតគឺតាមប្រមាញ់ជនជីហាតជាតិម៉ាឡេម៉ាម៉ូតអាម៉ាត់ដែលនឹងក្លាយជាមេការថ្មីរបស់ក្រុមអង្គការរដ្ឋអ៊ីស្លាមប្រចាំតំបន់អាស៊
ដែលកំពុងតែបំពេញទស្សនកិច្ចនៅក្នុងប្រទេសកូរ៉េខាងត្បូងបានធ្វើការបរិហាររិះគន់លោកដូណាល់ត្រាំដែលចង់លុបចោលកិច្ចព្រមព្រៀងនុយក្លេអ៊ែរជាមួយនឹងអ៊ីរ៉ង់ព្រមទាំងបានលើកឡើងថាការប្រែប្រួលជំហរពិបាករំពឹងទុករបស់លោកដូណាល់ត្រាំនេះ អាចនឹងជាការគំរាមកំហែងដល់សិទ្ធិរាភិពិភពលោកលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណរ៉ូសានិងវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផុននិងសហការីវិទ្យុបារាំងអន្តរជាតិ AFP សូមអរគុណសូមជម្រាបលា